ប្រធានរឿងនៃរឿងថៅកែចិត្តចោលផ្ដោតជាសំខាន់គឺអយុត្តិធម៌និងការកេងប្រវ័ញ្ចរបស់ពួកនីតុនមកលើកម្មករក្រីក្រឯមូលបញ្ហានៃរឿងថៅកែចិត្តចោលបានលើកយកបញ្ហាសំខាន់ៗជាច្រើនមកបង្ហាញដូចជាបញ្ហាអំពើពុករលួយក្នុងសង្គមបញ្ហានេះជាបញ្ហាដ៏ចម្បងមួយដែលកើតឡើងស្ទើរគ្រប់ទិសទីក្នុងសង្គមនៅលើពិភពលោក គ្រាន់តែតិចឬច្រើនប៉ុណ្ណោះបញ្ហាពុករលួយនេះបើកើតឡើងនៅទីណាទីនោះប្រកាសជាជួបបញ្ហាវឹកវរបង្កឲ្យមានបញ្ហាសង្គមផ្សេងៗជាច្រើនដែលរីសាយភីមិនចេះចប់មិនចេះហើយពេលដូចជាដំបៅស៊ីរូងដូចនេះដែរតាមរយៈរឿងទៅការចាត់ចោលយើងឃើញថាអំពើពុករលួយបានកើតឡើងតាមរយៈការស៊ីសំណូករវាងលីតុននិងអ្នកមានអំណាចដើម្បីបិទបាំងអំពើអាក្រក់របស់ខ្លួន ជាស្ដែងតាមរយៈទូអង្គថៅកែឡានបានយកលុយទៅដោះស្រាយឬសម្រួលជាមួយក្រសួងគិញដើម្បីទប់កំឲ្យគេរករឿងក្នុងករណីឡានរបស់ថៅកែបង្កគ្រោះថ្នាក់រហូតធ្វើឲ្យស្លាប់មនុស្សបីនាក់ហើយនឹងករណីដែលថៅកែបានខ្សឹបប្រាប់ដល់ភ្នាក់ងារនគរបាលជាតិក្រោយពីកម្មករទាំងអស់បានចោទថាថៅកែជាអ្នកផ្ដាំគំនិតបញ្ជាឲ្យពូហំបង្កគ្រោះថ្នាក់ឡើងពេលនោះនគរបាលជាតិមិនបានចាប់ខ្លួនថៅកែដែលជាមេគំនិតនោះទេ គឺចាប់ខ្លួនតែពូហំម្នាក់គត់ដែលបង្ហាញអំពីភាពអយុត្តិធម៌មួយចំពោះអ្នកទុនខ្សោយដោយសារតែនីតុនប្រើទឹកប្រាក់សុបិនទិញទឹកចិត្តមន្ត្រីរាជការឧទាហរណ៍មួយនៅត្រង់ឆាកទី2ទំព័រទី8បោះពំឡើងវិញដោយក្រសួងអប់រំយុវជនកីឡាឆ្នាំ2009ត្រង់ពេលដែលត្រូវការនិយាយជាមួយផានិតថាអញទៅស្ទាក់ខ្ទប់ឯកក្រសួងគិញហើយតែមិនដឹងជាបានផុសយ៉ាងណា តែនៅផ្ទះប្រយ័ត្នមើលបើមានមនុស្សចម្លែកមកសួរឆ្លើយថាមិនដឹងទៅឧទាហរណ៍ទី2នៅត្រង់ឆាកទី7ទំព័រទី31ត្រង់ពេលដែលនគរបាលមកចាប់ខ្លួនពូហំហើយពេលនោះទាំងមិញយ៉ានទាំងផនិតទាំងពូហំហើយនឹងកម្មករទាំង4ដូចជាគង់មានត្រីសុខសុទ្ធតែបានប្រាប់ដល់សែបអំពីអំពើអាក្រក់របស់តកែតែតកែបានទៅខ្សឹបដាក់សែបលើសពីនេះទៅទៀត នៅត្រង់កន្លែងសន្ទនារវាងពូហំនិងផនិតដែលពូហំបានរៀបរាប់ពីមូលហេតុដែលគាត់ប្រព្រឹត្តអំពើបង្កគ្រោះថ្នាក់ដល់អ្នកដទៃតាមបីបានលុយអំពើពុករលួយនេះហើយដែលកើតមាននៅក្នុងសង្គមនាសម័យនោះហើយដែលធ្វើឲ្យអ្នកស្លូតត្រង់ត្រឹមត្រូវរងនៅអំពើអយុត្តិធម៌អំពើកេងប្រវ័ញ្ចអំពើគៀបសង្កត់ត្រូវរស់នៅដោយប្រជែងគ្នាដើម្បីរស់ខ្លួនឯងសុខចិត្តធ្វើឲ្យអ្នកដទៃស្លាប់បើមិនសម្លាប់គេមានតែទុកឲ្យខ្លួនឯងស្លា
ពីបញ្ហាកេងប្រវ័ញ្ចរបស់នីតុនមកលើអ្នកក្រីក្រទុនខ្សោយយើងឃើញថាការរំលោភកេងប្រវ័ញ្ចរបស់នីតុនមកលើអ្នកក្រីក្រទុនខ្សោយនេះគឺអ្នកមានអាងខ្លួនថាមានលុយបានប្រើលុយជំនួយជាអន្តៈសម្រាប់អូសទាញអ្នកក្រីក្រអ្នកទុនខ្សោយអ្នកត្រដោចង់រស់ឲ្យហ៊ានប្រព្រឹត្តអំពើដែលផ្ទុយពីច្បាប់ អំពើអាក្រក់ដែលសង្គមស្អប់ខ្ពើមការបង្កគ្រោះថ្នាក់ដល់អ្នកដទៃដើម្បីខ្លួនបានរស់ព្រោះបើខ្លួនគេមិនស្លាប់មានតែរងចាំស្លាប់ខ្លួនឯងករណីនេះគឺត្រូវការរបស់ពូហំតែម្ដងត្រូវការឡានដើម្បីការរកស៊ីខ្លួនហ៊ានសំបីតែធ្វើអំពើស្មោកគ្រោកដោយបានសន្យានឹងពូហំបើបុកឡានត្រូវការហុងលីបាននឹងបានទទួលប្រាក់ 10,000 រៀលដោយត្រូវការលុយចាំបាច់ផងពូហំបានបន្ថយដើម្បីធ្វើឲ្យគ្រួសាររស់សុខចិត្តមានឈ្មោះមិនល្អរត់ចោលស្រុកប៉ុន្តែពេលដែលពូហំធ្វើការងារបានសម្រេចត្រូវកែឡានរបស់គាត់បែរជាមិនគោរពពាក្យសន្យាហើយថែមទាំងចោទពូហំថាជាអ្នកបង្កគ្រោះថ្នាក់នឹងធ្វើឲ្យឡានរបស់ខ្លួនខូចខាតទៀតចុងក្រោយពូហំត្រូវបាននគរបាលចាប់ខ្លួនចំណែកថៅកែរស់នៅធម្មតាដែលត្រង់នេះបានបង្ហាញឲ្យឃើញនូវអំពើអយុត្តិធម៌ពីសំណាក់ថៅកែដែលបំ
ង់មនុស្សត្រូវតែបង្ខំចិត្តហ៊ានប្រព្រឹត្តនៅអំពើសពបែបយ៉ាងទោះបីជាដឹងថាអំពើនោះជាអំពើមិនអមនុស្សធម៌ឬផ្ទុយពីច្បាប់សង្គមហាមឃាត់ក៏ដោយដោយសារបញ្ហាជីវិតនិងជីវភាពគ្រួសារទើបពូហំសម្រេចចិត្តស៊ីឈ្នួលឲ្យត្រូវកែដោយបើកឡានទៅបុកឡានត្រូវកែហុងលីការសម្រេចចិត្តរបស់ពូហំនេះជាការសម្រេចចិត្តផ្សងគ្រោះថ្នាក់និងជាការហ៊ានទទួលធ្វើរឿងអយុត្តិធម៌ដែលសង្គមស្អប់ខ្ពើមការសម្រេចចិត្តនេះក៏ព្រោះតែពូហំចង់បានលុយ10,000 រៀល
ដូច្នេះបើតាមការសង្កេតទៅលើស្កម្មភាពរបស់ពូហំយើងឃើញថាអំពើរបស់គាត់អមនុស្សធម៌មួយទីមែនប៉ុន្តែពុំមែនជាអំពើដែលគាត់ចង់ធ្វើនោះទេផ្ទុយទៅវិញមកពីដំបាយជំរុញទៅលើវិចារណញាណជាងនេះទៅទៀតមកពីសង្គមនេះសម័យនោះគ្មានការធានាជីវិតកម្មករក្រីក្រទើបគាត់ប្រថុយនឹងភាពផ្សងព្រេងបែបនេះ មួយវិញទៀតការហ៊ានរបស់ពូហំនេះបានត្រឹមតែស្វែងរកការរស់របស់ជីវិតមួយខណៈពេលប៉ុណ្ណោះពូគឺមិនបានធ្វើឲ្យមានបានជាដុំកំភួននោះឡើយដូចនេះដោយសារបញ្ហាជីវិតនិងជីវភាពគ្រួសារគៀបសង្កត់បានបង្ខំឲ្យពូហំហ៊ានប្រព្រឹត្តអំពើមួយក្បត់នឹងឧត្តមគតិក្បត់នឹងសីលធម៌ព្រមទាំងផ្ទុយពីច្បាប់ដែលបានកំណត់ប្រការដែលគួរឲ្យសោកស្ដាយទោះបីក្រដាច់ពូស្លាប់ក៏មិនត្រូវសម្លាប់មនុស្សឡើយ បញ្ហាមួយទៀតគឺបញ្ហាសាមគ្គីភាពរបស់កម្មករជនជាតិខ្មែរជាជនជាតិមួយដែលតែងតែប្រកាន់នៅវប្បធម៌ចែករំលែកប្រកបដោយស្មារតីសាមគ្គីទាំងក្នុងការងារក៏ដូចជាក្នុងការរស់នៅឆ្លើយតបទៅនឹងបញ្ហានេះរឿងធ្វើការចិត្តចោលក៏បានលើកយកបញ្ហាសាមគ្គីដ៏ស្អិតរមួតរបស់ពួកកម្មករមកបង្ហាញយ៉ាងសកម្មដែលផ្ទុយពីទស្សនៈនីតិទុនដែលឲ្យតម្លៃខុសទៅលើលុយ ពលគឺមានលុយមានអ្វីៗទាំងអស់ដោយសម្ដីធ្វើការក្នុងឆាកទី2បានពោលថាកំអាងទឹកចិត្តមនុស្សធម៌មើងងាយកម្លាំងប្រាក់អាហំផ្ទុយទៅវិញកម្មករបានឲ្យតម្លៃយ៉ាងខ្ពស់ទៅលើទឹកចិត្តមនុស្សធម៌និងយុត្តិធម៌ដើម្បីពុះពៀររកសរខ្មៅឲ្យឃើញដោយសម្ដីពូហំក្នុងឆាកទី2បញ្ជាក់ថាកំអាងទឹកប្រាក់ហើយក៏មើងងាយមនុស្សពេកទៅកែដោយសារបុព្វហេតុនេះហើយបានជាទៅកែឲ្យលុយពួកកម្មករច្រើនយ៉ាងណាក៏ដោយក៏ពួកគេមិនសុខច
ង់នៅឆាកទី6បញ្ជាក់ថាមែនពួកយើងកុំចាញ់បោកតកែកុំចាញ់បោកអាពួកនីតុនមូលធនដែលជាឆ្លងចញ្ជក់ឈាមអាកយើងជាជន់យើងបើតញើសបើតឈាមយើងគ្រប់ពេលវេលាយើងធ្វើតែរួមរំគ្នាពួតដៃគ្នាចងសាមគ្គីឲ្យស្អិតល្មួតហើយពុះពៀររកសោកខ្មៅទាស់តែឃើញជាមួយគ្នានេះត្រីក៏បានស្វាគមន៍សម្ដីគង់ថាអាគង់និយាយត្រូវខ្ញុំមិនព្រមយកលុយ10000របស់តកែដើម្បីឲ្យមិត្តអ្នកក្រដូចគ្នាស្លាប់ដោយអយុត្តិធម៌នោះទេសរុបមកឃើញថាកម្មករដែលធ្លាប់រស់នៅរួមសុខរួមទុក្ខជាមួយគ្នាបានរួមសាមគ្គីយ៉ាងស្អិតល្មួតដោយសុខចិត្តស្លាប់រស់ជាមួយគ្នាដើម្បីការពារកម្មកររួមឈាមដូចគ្នាប៉ុន្តែបើជាត្រូវទទួលបរាជ័យទៅវិញដែលផ្ទុយពីសុភិសដ្ឋាសាមគ្គីរស់បែកបាក់សាមគ្គីស្លាប់ទោះជាយ៉ាងណាក៏ដោយនៃរបស់សាមគ្គីនៅតែឈ្នះបើចាញ់មិនហៅថាសាមគ្គីនោះទេហើយបើចាញ់ក៏ចាញ់មួយរយៈពេលខ្លីឬបន្តអាសន្នប៉ុណ្ណោះដោយមូលហេតុអាញាធររក្សាច្បាប់ខុបខិតប្រព្រឹត្តអំពើពុករលួយជាមួយពួកនីតុនដោយមិនបានគិតពីសុខទុក្ខរបស់កម្មករក្រីក្រដូច្នេះហើយយើងមិនត្រូវស្ទាក់ស្ទើរគឺត្រូវប្រមូលផ្ដុំរួមជាកម្លាំងសាមគ្គីដើម្បីបង្កើតជាមហាគ្រួសារមានកម្លាំងខ្លាំងក្លារហូតបានជ័យជំនះ